ណោះបាត់រួមគាត់ប្រយបានច្រើនទាំងអស់គ្នាយើងគឺបើសើវិសាលដដែលដែលផ្លែកចាំទីបាទថ្ងៃនេះដាក់ឲ្យម្ដងបាទអាំសវណ្ណរតនៅបំរុងការដឹកនាំរបស់លោក Nestor Connor Lawrence បាទនេះគឺទម្រង់លេង4 Fin បាទកីឡាករប្រាក់សវណ្ណពិសិដ្ឋអឹមវ៉ាឃីមហើយបាទអាស៊ីរ៉ុបឈ្នះ2-1ទៅទឹកដីកេរីវងវិញកេរីវងឈ្នះអាស៊ីរ៉ុប2-0បើលើការប្រកួតចាប់ផ្ដើមតែម្ដងប្រិមិត្តទូសនេកជនឯកសន្តានប្រខានរិទ្ធស្វារៀងបាទជាអត្តសញ្ញាណរបស់គេបាទអាវពណ៌ខៀវល្អច្រើនដូចជាប្រាក់មនីដំបាទនប់តូឡាហ៊ុយផាលីនបាទឈិនឈឿនបាទសូមសំតែនៅក្នុងកៅអីបំរុងនៅឡើយឱកាសរបស់ក្រុមព្រះខណ្ឌរីស្វារៀងកន្លែងនេះបាទទៅអត់រួចទេបាទនេះរូបភាពបាសារ៉េតគ្រីយ៉ាបាទប្រជែងបាទជាមួយនឹងកីឡាករបាទកេនតូហ្វូជីហារ៉ាបាទមានការប្រកួតបន្តទៀតនៅក្នុងសប្តាហ៍ក្រោយបាទ AFC Cup បាទថ្ងៃទី25បាទឥឡូវទស្សនាឱកាសរបស់ក្រុមសូជីឡូកន្លែងនេះកំពុងតែអស់នៅមុខទីតែទៅអត់រួចទេបាទតម្លាក់បាល់មកពីខ្សែការពារប៉ុនសតតែម្ដង5រូបទស្សនាកន្លែងនេះបាទ Thiago dos Santos ទៅអត់ផុតទេញាក់អត់ទៅរួចបាទកន្លែងនេះលោកមួយជើងបន្ថែមទៀតបាទ is បាទកីឡាករ AC Silva បាទរបស់ក្រុមបាល់ទាត់សូជីឡូអង្គរទទួលបាល់ពីវត្តក្រុមរបស់គេត្រឡប់មកវិញបាទ Kokore បាទ Fujiyama កាត់បាល់ចូលទៅក្នុងប្រអប់គ្រោះថ្នាក់ឱកាសត្រង់នេះតែមកលេងឲ្យសូទៅលោកហើយទស្សនាឱកាសវាត្រឡប់មកវិញបាទវាបកមកវិញរបស់ក្រុមបាល់តព្រះខាន់នេះស្វាយនេះ private កាត់ចូលបានទេកន្លែងនេះបន្ថែមអូយបាទបីទៅឲ្យបើសោះយើងខ្សែការពារក៏កាត់បានមុនបាទនេះទស្សនាការបញ្ជូនចេញពីកីឡាករបាទ private ហើយក៏បាទកន្លែងនេះគឺពេត្រូអាគូស្តូបាទបាទក៏បាយស៊ីដៃសុគេលើកចូលទៅក្នុងប្រអប់គ្រោះថ្នាក់បាទតរតារាឆ្ងាយសុកសំណាងសុកសំណាងជាមួយនឹងបាទមិត្តក្រុមរបស់គេ private ញាក់មួយញាក់មួយកន្លែងនេះបាទកាត់ចូលកដាលឱកាសហើយសឹកយកតែម្ដងប៉ះជាមួយខ្សែការពារសល់បាល់ជ្រុងបន្តបាទនេះរូបភាពយឺតៗសារជាថ្មីម្ដងទៀតដែល private គាត់សឹកមកហើយក៏ប៉ះជាមួយនឹងលីអារី10តអ្នកចាំទីទៅទស្សនាការប្រកួតជាបន្តទៀតបាទទស្សនាការប្រកួតជាបន្តទៀតបាទឥឡូវនេះបាល់គឺមានការបបប្រជែងហើយក៏កាតលឿងមួយបាទហើយក៏មាននៅការផ្ដោបាល់11ម៉ែត្របាទពីអញ្ញាកដាលប៉ះដៃយ៉ាងម៉េចវិញបាទឈានដល់ការពិន័យ11ម៉ែត្រនេះទស្សនាកន្លែងនេះមកជើងស្រាលស្រាលបាទចូលបាត់ទៅហើយបាទការសុទ្ធដោយ private ឥឡូវនេះបាទការរមុខ6ទល់នឹង0នាទីទី16បាទដោយបាល់ពិន័យ11ម៉ែត្រលើទស្សនាការសុទ្ធបាល់11ម៉ែត្របាទកន្លែងនេះបាទ private សុទ្ធមកស្ដាំការសូនទៅលោកគាត់ពេលដែលចុះមកបិទគឺបិទមកអស់អស់តែម្ដងបាទថាបាល់ជ្រុងវិញគឺមកសឹងតែថា11អ្នកនៅក្នុងប្រអប់តែម្ដងលើទស្សនាការរបស់សូនទៅលោកកន្លែងនេះបច្ចេងបាល់អស់ទៅរួចទេបាទជូអេស៊ីលវ៉ាអីយ៉ាបាល់11ម៉ែត្រដូចគ្នាបាទសងវិញលឿនលឿនតែម្ដងអញ្ញាកដាលោកភូនវិរៈពិន័យទៅលើការបារកិច្ចកន្លែងនេះមិនសូវជាធ្ងន់ធ្ងរទេបាទអញ្ញាកដាគាត់អត់និយាយច្រើនបាទពិន័យបាទភ្លាមភ្លាមបាល់11ម៉ែត្រសោះបាទក្រុមបាទតព្រះខាន់លេខស្វារៀងនេះកន្លែងនេះបាទយ៉ាងណាដែលជាការបច្ចេកអូបាទប្រធានក្រុមសើវិសាបាទជាមួយនឹងម៉ាឈូសអេស៊ីលវ៉ាហើយអ្នកដែលបង្កើតកំហុសហ្នឹងជាអ្នកដែលរ៉ាប់រងបាល់11ម៉ែត្រតែម្ដងម៉ាឈូសស៊ូសាអេស៊ីលវ៉ាបាល់11ម៉ែត្រកន្លែងនេះត្រៀមចូល1ទល់នឹង1លឿនលឿនសងវិញតែម្ដងនៅនាទីទី20ក្របបាល់របស់ក្រុមបាទតបាទសូទីឡូអង្គរបាទអញ្ចឹងអាចរកប្របាល់បាននៅការភីយុទ្ធសាជាថ្មីត្រង់នេះសុទ្ធមកឆ្វេងមកឈូអេស៊ីលវ៉ាណែមកហើយអោម្ដំគាត់លោតទៅខាងស្ដាំបាទលោតទៅខាងស្ដាំបាទអញ្ចឹងការប្រកួតសម្រាប់សប្ដាហ៍ទី1បាទនៃលីកកម្ពុជាកម្ពុជាទស្សនាកន្លែងនេះមួយសិនឱកាសសុទ្ធបុកជាមួយរបាល់ទីផ្លាតនេះកំពុងតែច្រេមច្រុំនៅមុខទីដេជេស៊ូសសក្រីយ៉ាឥឡូវដូចជេស៊ូវិញដូចជេស៊ូទៅណាជេស៊ូហើយយើងទស្សនាម្សៅទៀតបាទការសុទ្ធមួយជើងដំបងមកពីសុកសូបាហ្វ្រីគិកលើមកខ្ពស់មែនតើអ្នកក្នុងប្រអប់នេះបាទខ្សែការពារឃ្លៀបាល់អត់ល្អណាប៊ីងចូលទីខ្លួនឯងទៀតបា
Fumiya Kogure và sút một chân đi vô tại một đó một tay ao một đong tẹt ba tranh bàn sau ba trông mà ra tiền ấy rồi những tuổi ra mà ra tiền này hỏi và Fumiya Kogure nè sút một chân đi và sót sầm ơn bị đó sầm ơn bị đó và Macau thì dẫn và bỏ ao Thiago dos Santos bỏ cho tất cả bỏ khối thứ nhất ao cả một công việc cả đi ແລະລາຍນີ້ຫມັກມັນມາຈຶ່ງລະອແມ່ນແຕ່ນບາສະໄດກຣິຍານີ້ຮູບພຽບປະຊູນໂຈລບາປີເປໂຕອາກູສໂຕໃຫ້ນຶກສອດສຸດກາຍນີ້ບາຈຸງລະອແມ່ນແຕ່ນບາຫັບມັນຕຸກນະບາມັນຕຸກນຶງຈຸງມາຄາງສະດາມບາດອຍສະໄດກຣິຍາບາອໍຊາແມ່ນແຕ່ນກາຍນີ້ສະຫະການຊ່ວຍນຶງບາໂຊສະຈຸນມັນນຶກສະປະນາກ້ອຍຄືຍິງອະກົມຕັ້ງປີບາຕຶມມີພຽບກິດບາຮຽງຮຽງຄູນຊິບັນຕໍຕິດ ក្រុមសូជីឡូទៅហើយតែម្នាក់ឯងនៅខាងក្រោមនេះកំពុងតែអូទៅអូទៅទាញមកជើងឲ្យនេះសូតអូយបាក់អត់បានទេអត់បាក់ភេត្រូអាគូស្តូនឹងមនុស្សទៀតណាគេឃើញបាំងចរើនអ្នកមែនទេបាទនេះសធិររត់ឬក៏វិសាលចលនតិចវិសាលទេអូយបាក់កន្លែងនេះបាទ បាទកន្លែងនេះមកដល់ប្រីវ៉ាតសាជាថ្មីម្ដងទៀតប្រីវ៉ាតឱកាសរបស់ព្រះខានីស្វាយរៀងចូលគូបាយាស៊ីដៃស៊ូគេគូបាយាស៊ីដៃនៅមុខបន្ថែមបាទបន្ថែមក្របទី3របស់ខ្លួនបាទនេះបាទអ្នករកក្របបាល10000ពីដោហើយ ហើយប្រីវ៉ាត11ពីដោ11ពីដោអ៊ឹងប៉ះតកិច្ចនៅក្នុងបាទប្រអប់គ្រោះថ្នាក់បាទកន្លែងនេះញ៉ាកដាលយ៉ាងណាបាទ11ម៉ែត្រសាជាថ្មីបាទ11ម៉ែត្រសាជាថ្មីម្ដងទៀតបាទហ្វ្រីគីកទេបាទហ្វ្រីគីកបាទនៅក្រៅប្រអប់គ្រោះថ្នាក់បាទមីក្រៅប្រអប់កន្លះបាទមិនដល់កន្លះចំហៀនផងបាទនៅក្រៅប្រអប់បាទសឺវិសាឬក៏នេនសធិររត់តែបើលឿងអ្នកណាគេដាក់ប្រង តើអីស្នេនសធិររត់ចូលបួនតនឹងមួយបាទខ្ញុំទាយខុសពីរដងបាទសឺវិសាឥឡូវខ្ញុំទាយថាសឺវិសាស្នេនសធិរសាជាថ្មីឱកាសបាល់ហ្វ្រីគីកបាទជ្រុងក្រុមភេត្រូអាគូស្តូភេត្រូអាគូស្តូកាត់បាល់ចូលកន្លែងនេះទុកបន្តិចសិនព្រីវ៉ាត់អត់បានទេបាទសបាយមែនទែនសុបអត់ចូលអ្នកចាំទីមិនទាំងកា បញ្ជូនបាល់ឲ្យល្អមែនទែននេះលើកមកឲ្យទប់បន្តិចពីប្រាក់មេរីដំឲ្យសល់ចុងក្រោយអ្នកប្រហែលនេះគឺយ៉ងម៉ារីព្រីវ៉ាតមិនសិនបោះទៅឲ្យដេជេស៊ូដេជេស៊ូបន្តទៅស្លាប់ខាងស្ដាំស្លាប់ខាងស្ដាំលឿនមែនទែនយ៉ងម៉ារីព្រីវ៉ាតបញ្ជូនមកស៊ូឲ្យប៉ុន្តែអ្នកចាំទីបាទគាត់ចាប់បានថាបាល់ប្រេះហ្នឹងស្អីគេមិនមែនបាល់ហ្នឹងប្រេះធូរណាបាល់ប្រេះហ្នឹងគឺបាល់លេងដាក់សម្ពាធវាពាកហ្វាំងហ
វត្តនៅម្នាក់ឯងឥឡូវនេះប្រាក់មនីដំប្រាក់មនីដំរួញឲ្យពេត្រូអាគូស្តូសិតខ្លួនឯងបាទអត់ទេមកកន្លែងនេះព្រីវត្តចំហបាទប្រហែលទៅទស្សនកជនមកនេះរូបភាពយឺតយឺតបាទបាទព្រីវត្តបាទ top score រដូវកាលមុននៅលីកកម្ពុជាព្រីវត្តព្រីវត្តកន្លែងនេះបានមកគ្រប់ទៀតទេបាទនៅសល់ប្រឡោះសុតបន្ថែមសុតបន្ថែមបាល់កោចចេញទៅខាងក្រៅបាទធានាភាពកក់ក្ដៅ3បន្ទុកបាទសម្រាប់ការប្រកួតដែរបាទធានាភាពកក់ក្ដៅបាទ3បន្ទុកសម្រាប់ការប្រកួតបើកឆាយបន្តទៀតហ៊ុយផាលីនផាលីនបាទជាសាកន្លែងនេះនេនសធិររតនេនសធិររតឲ្យកូបាឈីដៃសុគេកូបាឈីដៃសុគេឲ្យអ្នកណាសុតមកជើងខ្លួនឯងចូល5ទល់នឹង1បាទនេះទី90 92លោកភីយឺតអត់បញ្ជូនទេសុតមកជើងខ្លួនឯងយកទៅមើលបាទនាងផានិតហក់ណែតែហក់មិនចំកោដៅបាទបានលឿនជាងបាទលឿនជាងបាទមកជើងពីចម្ងាយតែម្ដងបាទឥឡូវនេះបើការនៅមុខក្របទី5គេថាបាទក្រុមទាំងពីរដូចជាបងប្អូននៅខាងខេត្តសៀមរាបឥឡូវនេះចប់ការប្រកួតជាផ្លូវការប្រិមិត្តទូទស្សនិកជនការប្រកួតនេះគឺប្រខ័ណ្ឌរិទ្ធស្វារៀងឆក់បាន3ពិន្ទុក៏ដូចជាដណ្ដើមបានកៅអី